ទីបំផុតសមានខុសស្ទើរតែមួយប្រទេសទៅហើយកីឡាករកាន់មិញហុងដែលជាម្ចាស់មេដាយមាសស៊ីហ្គេមឆ្នាំ2023បានមានឱកាសចេញទៅប្រកួតម៉ារ៉ាតុនដណ្ដើមខ្សែក្រវ៉ាត់ K1 ដែលជាខ្សែក្រវ៉ាត់លំដាប់ថ្នាក់ពិភពលោកបងប្អូនទៅស្ដាប់អំពីចំណាប់អារម្មណ៍របស់កីឡាករកាន់មិញហុងដូចតទៅដឹងហ្នឹងពីមុនមកដែររំពឹងថាខ្លួនឯងមានឱកាសក្នុងការទៅលេងខ្សែក្រវ៉ាត់នៅក្រៅប្រទេសហើយជាលំដាប់ថ្នាក់ពិភពលោកបែបនេះមិនដែរបងទីអត់នឹកស្មានដល់ទៅទីនេះដែរបងព្រោះយើងនឹកឃើញដល់គេលំដាប់ហើយយើងអត់ទាន់ដល់គេបាទអញ្ចឹងអត់នឹកស្មានទេក៏ប៉ុន្តែឱកាសត្រូវបានផ្ដល់ឲ្យឱកាសត្រូវបានផ្ដល់ឲ្យក៏យើងគិតថាប្រឹងសម្រាប់មិញហុងមានស្គាល់អំពីដៃគូរបស់ខ្លួនហើយនៅស្គាល់បងគឺគាត់លេខ1ប្រចាំប្រទេសជប៉ុនលេខ1ប្រចាំប្រទេសជប៉ុនបាទមិញហុងមានដឹងទេថាតើការប្រកួតនៅប្រទេសជប៉ុននេះលក្ខណៈអ្វីដែរ Kickboxing គុនខ្មែរឬក៏មិន K1 មកវាយ K1 វាយ Kickboxing អូគេយកអាចវាយកែងបានទេបងហើយជង្គង់យើងអាចបោះមួយមួយអូអត់អាចវាយកែងបានទេជង្គង់អាចបោះមួយមួយបាទសម្រាប់ឱកាសមួយនេះតើការត្រៀមខ្លួនរបស់មិញហុងគិតថាខ្លួនឯងបានប្រមាណភាគរយហើយបាទសម្រាប់ខ្ញុំគឺកំពុងតែគាត់ថាត្រៀមរហូតបងគឺខ្ញុំត្រៀមតាំងពីមួយសប្តាហ៍មុនមកត្រៀមមករហូតបងអញ្ចឹងគ្រាន់តែយើងទទួលបានតំណែងថាយើងមានឈ្មោះប្រកួតយើងត្រៀមពេញតែម្ដងត្រៀមរហូតបងមិញហុងសម្រាប់ការប្រកួតមួយនេះយើងអាចដាក់ក្តីរំពឹងខ្លួនឯងប្រមាណទៅដែរបន្ទាប់ពីយើងដឹងថាដៃគូរបស់យើងគឺជាកីឡាករលំដាប់ប្រទេសមួយរូបប្រចាំនៅប្រទេសជប៉ុនយើងសង្ឃឹមទៅលើខ្លួនឯងប្រមាណទៅដែរបាទសម្រាប់ខ្ញុំគឺ60%បង60ណាបាទព្រោះទី1ខ្ញុំដាច់ខ្ញុំចាញ់អាកាសធាតុទី2យើងអត់ទ្រាំនៅទឹកដីហ្នឹងអត់ដែរបាននៅជប៉ុនទេបាទយើងអត់ដែរទីទី1ឆ្លាក់ចាញ់ជាក់កន្លងមកមិញហុងធ្លាប់ទៅប្រកួតនៅតាមបណ្ដាប្រទេសណាខ្លះធ្លាប់ទៅវៀតណាមហ្នឹងទៅវៀតណាមទេចាំមកណាថាការហ្នឹងទៅប្រកួតលក្ខណៈអីដែរលក្ខណៈ Kickboxing Kickboxing បាទទទួលបានអ្វីមកវិញនៅសមិទ្ធផលមេដៃប្រាក់ស៊ីហ្គេមមេដៃប្រាក់ស៊ីហ្គេមអូយមិញហុងតាំងពីប្រឡូកក្នុងអាជីពជាអ្នកបណ្ដាមកបាននៅសមិទ្ធផលអ្វីខ្លះដើម្បីជួនជាតិកម្ពុជារបស់យើងបាទសម្រាប់សមិទ្ធផលខ្ញុំគឺមានមេដៃប្រាក់មេដៃប្រាក់មេដៃមាសមេដៃមាសស៊ីហ្គេមអូអញ្ចឹងបានពីរណាបាទបូករួមទាំងខ្សែក្រវ៉ាត់តែក្បាត់វងទៀនផងមេដៃថ្នាក់ជាតិផងច្រើនអូអញ្ចឹងបើនិយាយពីយើងសាងកិត្តិយសជួងជាតិគឺមានច្រើនអូបាទហើយមិនបុករួមទាំងខ្សែក្បាត់ទេអានោះយើងគិតតែសមត្ថភាពរបស់យើងសាងជួងជាតិណាមេដៃច្រើនអូតែអត់មានមេដៃថ្នាក់ជាតិទៅវាយតាំងពីដំបូងមក2019-2020ឈរបានឃើញថា poster ចេញមកបងប្អូនបាក់ចង្កេះព្រាតទាយខុសស្ទើរតែមួយប្រទេសបាទគឺកាន់មិញហុងម្ចាស់មេដៃមាសស៊ីហ្គេមឆ្នាំ2023មិញហុងចុងក្រោយមានអីប្រដំផ្ញើទៅកាន់បងប្អូនយើងអត់បន្ទាប់ពីចេញពី poster មកបន្ទាប់ពីចេញ poster មកឃើញបងប្អូនយើងក៏មិនច្រើនថាគ្រប់ត្រួតមិញហុងគឺជាបៃកភិបមួយរូបដែលស័ក្តិសមបំផុតក្នុងការទៅដើមខ្សែក្បាត់អញ្ចឹងមិញហុងមានអីថ្លៃអំណរគុណទៅកាន់បងប្អូនយើងអត់បាទក្រោយក៏សូមតាមផ្ញើដល់ពុកម៉ែបងប្អូនទាំងនៅប្រទេសកម្ពុជានៅប្រទេសជប៉ុនដែលនៅក្រៅប្រទេសផ្សេងៗសូមជួយគ្រប់ត្រួតខ្ញុំបាទតែមិញហុងដែលត្រូវត្រៀមខ្លួននៅថ្ងៃទី7នៅឯប្រទេសជប៉ុនប្រគល់លក្ខណៈ K1 ឯងក៏សូមបងប្អូនជួយគ្រប់ត្រួតខ្ញុំផងបាទអូអរគុណមិញហុងបាទជម្រាបលា